សួស្តីប្រិយមិត្តស្នេហាសិល្បៈទាំងឡាយតាមរយៈនេតិចម្រៀងនិងប្រិយមិត្តចាប់ផ្ដើមនេតិចម្រៀងនិងប្រិយមិត្តនីថ្ងៃនេះគឺបទអ້ອຍបងយត្រាបទនេះឆ្លើយតបតាមសំណុំពររបស់ម្ចាស់លិខិតអេងរិទ្ធិននៅភូមិប្រិចប់បេទីរួមខេត្តវិញ្ចោខេត្តសុកតាំងសូមផ្ញើជូនអ្នកមានគុណទាំងទ្វេជាទីគោរពកញ្ញាយៀងនិងមេមីងបងប្អូនទាំងអស់នៅភូមិជាមួយគ្នារួមបណ្ដែតអារម្មណ៍នឹងបទនេះ ស្រីអ້ອຍបងយៀបត្រាជ្រៀងពេលសូរិយារៀបសូនរាំងស្មៃអ້ອຍកូនទូបងបើកកាត់យល់ស្រីអ້ອຍកោះចិត្តដៃត្រៃពេញ Cuồng xa của chlong chlai rô hâm Lì chom riêng mông Nâu lỡ về hàm Công vô kiếp nung còn đàn cho là xa Bày đồ chi hoa Chạc nông thương ơi Sang môn kiên giang của khiếu luân lùng Tì xưng thla dung Con ất dồn trai Phụ khôn mời cha có tra chóng lại Tì tì ni hai Xôm sang เงียดนิ่งคงเกียมอกนั้นสนาเฮยดวงแค่เรียงลาตามเตียงสัจจาจีนเตียนมอกใส่เอาอีบองเทียนตราเรียงอ้อยสมัยหาลอดอดอุ้มกี จริงเตื้อใสอ้อยบองเหยียดตราจริงเปรสุริยาเรียบสมเรียงสมัยอ้อยโปนตุบองบักกัดยอละใสอ้อยก็จิตใจไตรปิ้งเหนียวี กวงสาควฉลองฉลายรอหึมเลียจอมเรียงมมนูเลเวหากมโยกิดนุ่งก่อนดาลจอลละสาใบโดยจีวาจากน้อง Sang môn kiên giang của khiếu luân lùng Tì từng hoa dung Con ất dồn trai Vũ khôn mùi cha có tra chóm lại Tì tì ni hai
mộc nâng sna hê dơ đuông khai rên la tam piêng sa cha chuyên tiên mộc sri aoi bong yên tra chuyên oi sna ha lo đôi cung kỳ bản tao nhiệt tình chấm riêng nâng bì mật nhiệt ngày ní cứ bắt cả đặc cả hào bắt ní trả lời tao tạm sản đồn bố rộp bằng mệt trang lý khách sổ rìa nơi bệnh ảnh sóng nơi khách bình lóng xô phía nhà đó bằng sợi hắn bằng hén ruộng bản đất ảo rõm nâng bắt ní Hãy subscribe cho
priang thae sum oy dai sna ban sok san oei kat dak sum pe priang thae sum oy dai sna ban sok san oei kat dak sum pe priang thae sum oy dai sna បទចម្រៀងតាតានេះដោយមានចំណងជើងថាសម្រាប់អូកែវបទនេះឆ្លើយតបតាមសំណួរពោរបស់ម្ចាស់លិខិតជាងនៅភូមិព្រៃចប់ទីរួមខេត្តបិញ្ចោខេត្តសុកតាំងសូមផ្ញើជូនអ្នកមានគុណទាំងទ្វេជាទីគោរពនិងបងរទ្ធីព្រមទាំងប្រិយមិត្តស្នេហាសិល្បៈទាំងឡាយគ្រប់ទិសទីMaratong bawang
តានេះសូមអញ្ជើញម្ចាស់លិខិតនិងប្រិមិត្តស្នេហាសិល្បៈទាំងឡាយរួមរីករាយកម្សាន្តនឹងបទដោយមានចំណងជើងថាបងសូមសួរចិត្តបទនេះឆ្លើយតបតាមសំណួរពោរបស់ម្ចាស់លិខិតរាវីនៅភូមិព្រែកអន្សងស្រុកតាមបិនខេត្តវិញឡុងសូមផ្ញើជូនពុកម៉ែជាទីគោរពគ្រួសារទីវត្ថាមិត្តសុខាយ៉ាវបុប្ផាព្រមទាំងមានមីងបងប្អូនទាំងអស់នៅភូមិជាមួយគ្នារួមបណ្ដែតអារម្មណ៍នឹងបទនេះចាស់លិខិតគីមកអាននៅស្រុកត្រកូខេត្តត្រវិញបានបញ្ជាក់នៅចម្រៀងមួយបទមានចំណងជើងថាកឋិនស្រុកយើងហើយម្ចាស់លិខិតមានបំណងសូមផ្ញើជូនពុកម៉ែជាទីគោរពព្រមទាំងមានមីងបងប្អូនទាំងអស់នៅភូមិជាមួយគ្នានិងប្រិយមិត្តស្នេហាសិល្បៈទាំងឡាយគ្រប់ទិសទីកើដឹកជំនោអូនឈរមិននឹងតែស្រងប្រលឹងរំពឹងរឿងអ្វី
តានីសូមអញ្ជើញម្ចាស់លិខិតនិងប្រិមិត្តស្នេហាសិល្បៈទាំងឡាយបណ្ដែតអារម្មណ៍នឹងបទចម្រៀងដោយមានចំណងជើងថាភូមិចាស់ភូមិថ្មីបទនេះឆ្លើយតបតាមសំណួរពោរបស់ម្ចាស់លិខិតងឿងវងដេននៅខេត្តដងណៃសូមផ្ញើជូនមានមីងបងប្អូនមិត្តភក្តិព្រមទាំងប្រិមិត្តស្នេហាសិល្បៈទាំងឡាយគ្រប់ទិសទីរួមរីករាយកំសាន្តនឹងបទនេះ ខ្ញុំរើនអងចាដល់ភពខលាគួប្រំងរទេភូមិអូនដំណាំលងពេញចំការភូមិស្រងជីវាវាស្រើលងចៃភូមិ
rằng say đâm nắm lọt chay thanh vi hẹo chom នាទីចម្រៀងនឹងប្រិយមិត្តនាទីនេះចាប់តែត្រឹមនេះសូមអរគុណទស្សនិកជននិងប្រិយមិត្តស្នេហាសិល្បៈទាំងឡាយគ្រប់មជ្ឈដ្ឋានដែលបានយកចិត្តទុកដាក់តាមដានតាមរយៈនាទីចម្រៀងនេះប្រសិនបើប្រិយមិត្តស្នេហាសិល្បៈទាំងឡាយមានបំណងចង់ស្នើបទចម្រៀងសូមប្រិយមិត្តស្នេហាសិល្បៈទាំងឡាយសរសេរលិខិតមកកាន់អាសយដ្ឋានការិយាល័យកម្មវិធីភាសាខ្មែរនាយកដ្ឋានទូរទស្សន៍ជនជាតិនៃស្ថានីយទូរទស្សន៍វៀតណាមលេខ